Al Jazeera រកឃើញថាក្មួយប្រុសរបស់លោកហ៊ុនសែនគឺលោកហ៊ុនតូបានរៀបការជាមួយនារីខ្មែរអូស្ត្រាលីម្នាក់ដែលគាត់តែងតែធ្វើដំណើរចុះឡើងយ៉ាងទៀងទាត់មកកាន់ទីក្រុងមែលប៊នពេលដែលគាត់ស្នាក់នៅក្នុងប្រទេសអូស្ត្រាលីគាត់តែងជិះឡានស្ពណ៌ Mark Lamborghini ដែលមានតម្លៃប្រហែលជាង$400,000នោះជុំវិញទីក្រុងថែមទៀតសមត្ថកិច្ចអូស្ត្រាលីមានការសង្ស័យថាលោកហ៊ុនតូអាចជាប់ពាក់ព័ន្ធទៅនឹងការជួញដូរគ្រឿងញៀនAl Jazeera ក៏បានឲ្យដឹងដែរថាទ្រព្យសម្បត្តិមហាសាលរបស់លោកហ៊ុនតូក្នុងប្រទេសអូស្ត្រាលីមិនបានដាក់ឈ្មោះរបស់គាត់នោះទេប៉ុន្តែភរិយារបស់គាត់ឈ្មោះ Jackie Thi Hien Thai កំពុងគ្រប់គ្រងទ្រព្យសម្បត្តិជាច្រើនលានដុល្លារភរិយារបស់លោកហ៊ុនតូកាលពីពេលថ្មីៗនេះក៏បានទិញដីក្នុងតម្លៃជាង$800,000ដោយប្រើសាច់ប្រាក់សុទ្ធតែម្ដងហើយកំពុងសង់ផ្ទះវិឡាដ៏ធំស្កឹមស្កៃយ៉ាងប្រណិតមួយថែមទៀតទូរទស្សន៍បរទេសមួយនេះក៏បានរកឃើញផងដែរថាក្រុមហ៊ុននាំចូលម៉ូតូមួយផ្សេងទៀតជាកម្មសិទ្ធិរបស់លោកឌីវិជាកូនប្រសាររបស់លោកហ៊ុនសែននិងជាអគ្គស្នងការរងនគរបាលជាតិអ្នកស្រីគីកល្យានប្រាប់ Al Jazeera ថាអ្នកស្រីធ្លាប់បានសម្ដែងការព្រួយបារម្ភអំពីបញ្ហានេះទៅកាន់រដ្ឋាភិបាលអូស្ត្រាលីដែរប៉ុន្តែរដ្ឋាភិបាលមិនបានបញ្ជាឲ្យមានការចាត់វិធានការស៊ើបអង្កេតណាមួយនោះឡើយខ្ញុំបានលើកឡើងពីក្តីកង្វល់ជាមួយឯកអគ្គរដ្ឋទូតអូស្ត្រាលីទៅកាន់ប្រទេសកម្ពុជាជាការឆ្លើយតបគឺនៅតែដដែលពួកគេបានប្រាប់ខ្ញុំថាបញ្ហាដែលខ្ញុំលើកឡើងនោះវាមិនមែនជាបញ្ហាអតិភិបរបស់អូស្ត្រាលីនោះទេហើយអូស្ត្រាលីក៏មិនត្រូវធ្វើដូច្នេះដែរឯកអគ្គរដ្ឋទូតអូស្ត្រាលីរូបនោះបានប្រាប់ខ្ញុំទៀតថាតួនាទីរបស់អូស្ត្រាលីនៅទីនេះដើម្បីបង្កើតមិត្តល្អជាមួយរដ្ឋាភិបាលកម្ពុជាប៉ុណ្ណោះអ្នកស្រីបន្តទៀតថាការអនុញ្ញាតឲ្យខ្សែស្រឡាយរបស់លោកហ៊ុនសែនធ្វើសកម្មភាពខុសច្បាប់នៅក្នុងប្រទេសអូស្ត្រាលីដូច្នេះគឺមានន័យថារដ្ឋាភិបាលអូស្ត្រាលីកំពុងគាំទ្រឲ្យមានអំពើពុករលួយអញ្ចឹងដែរងាកមកករណីលោកគង់វិបុលលោកជាអតីតរដ្ឋលេខាធិការក្រសួងហិរញ្ញវត្ថុពីខាងគណៈបកហ៊ុនស៊ិនប៉ិចប៉ុន្តែក្រោយមកលោកបានផ្ដាច់ខ្លួនចូលគណៈបកប្រជាជនកម្ពុជាហើយត្រូវបានដំឡើងតំណែងជាអគ្គនាយកពន្ធដារលោកគង់វិបុលជាអ្នកដឹកនាំធ្វើសវនកម្មកាសែត The Cambodian Daily ដោយអះអាងថាកាសែតនេះបានជំពាក់ពន្ធរដ្ឋចំនួន$6,300,000និងស្ថានីយវិទ្យុឯករាជ្យពីរផ្សេងទៀតប៉ុន្តែកាសែត The Cambodian Daily អះអាងថាការរកឃើញរបស់លោកគង់វិបុលគឺជារឿងនយោបាយដែលចង់បិទកាសែតមួយនេះប៉ុណ្ណោះជាចុងក្រោយកាសែត The Cambodia Daily បានសម្រេចចិត្តបិទទ្វារលែងដំណើរការដោយសាររងនឹងការគំរាមកំហែងពីការទារពន្ធរបស់លោកគង់វិបុលនេះឯងទូរទស្សន៍ Al Jazeera ក៏បានរកឃើញផងដែរថាគ្រួសាររបស់លោកគង់វិបុលមានក្រុមហ៊ុនប្រេងឥន្ធនៈដ៏ធំនៅកម្ពុជាឈ្មោះ Bright Victory Mekong Petroleum ក្រុមហ៊ុនប្រេងឥន្ធនៈមួយនេះបានបង្កើតឡើងនៅឆ្នាំ2008ប៉ុន្តែទើបបានចុះបញ្ជីនៅនាយកដ្ឋានពន្ធដារកាលពីថ្ងៃទី22ខែមិនិនាឆ្នាំ2017មានន័យថាក្រុមហ៊ុននេះមិនបានបង់ពន្ធរយៈពេល9ឆ្នាំទោះជាយ៉ាងណាក៏ដោយលោកគង់វិបុលបានបន្តបដិសេធថាលោកមិនមានការជាប់ពាក់ព័ន្ធនឹងការរកស៊ីជាមួយក្រុមហ៊ុននេះទេលោកអ្នកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអស៊ីសេរីពីរដ្ឋធានី Washington សហរដ្ឋអាមេរិកលោកអ្នកនាងជាទីមេត្រីតើមានមន្ត្រីពុករលួយណាខ្លះដែលបានដាក់លុយនៅក្រៅប្រទេសហើយអាចនឹងត្រូវអាជ្ញាធរបរទេសរឹបអូសទ្រព្យសម្បត្តិនេះសូមលោកអ្នកនាងរងចាំស្ដាប់បទសម្ភាសន៍អំពីរឿងនេះនៅក្រៅការផ្សាយព័ត៌មាននាពេលបន្តិចទៀតនេះបាទសូមអរគុណលោកអ្នកនាងជាទីមេត្រីពលរដ្ឋរស់នៅក្បែរតំបន់អាជីវកម្មរ៉ែមាសក្នុងឃុំស្នួលស្រុកស្នួលខេត្តក្រចេះ2នាក់បានស្លាប់និង48នាក់ទៀតបានបញ្ជូនទៅសង្គ្រោះបន្ទាន់ដោយសារសង្ស័យថាពុលស្រាសក្រសួងសុខាភិបាលអះអាងថាការពុលនេះអាចបណ្ដាលមកពីការទទួលទានស្រាសមន្ត្រីសង្គមស៊ីវិលបារម្ភពីជីវិតរស់នៅរបស់ពលរដ្ឋដែលរស់នៅក្បែរអាជីវកម្មរ៉ែមាសក្នុងខេត្តក្រចេះនិងខេត្តមណ្ឌលគិរីកំពុងស្ថិតក្នុងភាពប្រថុយប្រថានខណៈដែលអាជ្ញាធររបបលោកហ៊ុនសែនគ្មានវិធានការមើងម៉ាត់ណាមួយក្នុងការការពារនិងធានាសុខុមាលភាពរស់នៅរបស់ប្រជាជននៅតំបន់នោះនៅឡើយទេការលើកឡើងនេះក្រោយពីពលរដ្ឋរស់នៅភូមិស្នួលកើតឃុំស្នួលចំនួន2នាក់បានស្លាប់និងជិត50នាក់ផ្សេងទៀតកំពុងធ្លាក់ខ្លួនឈឺធ្ងន់ធ្ងរដែលអាជ្ញាធរសង្ស័យថាអាចបណ្ដាលមកពីការពុលស្រាសប៉ុន្តែពលរដ្ឋបដិសេធហើយអះអាងថាករណីនេះអាចបណ្ដាលមកពីការពុលសារធាតុគីមីពីការរុករករ៉ែរបស់ក្រុមហ៊ុនចិនពលរដ្ឋរងគ្រោះពីការពុលទឹកប្រៃទេសរស់នៅឃុំកន្ទួតស្រុកចតុបរីខេត្តក្រចេះថ្លែងមិនហ៊ានបញ្ចេញឈ្មោះនៅថ្ងៃទី14ខែកក្កដាថាពលរដ្ឋរងគ្រោះទាំងនោះជាកសិករធ្វើចម្ការនៅតំបន់ភ្នំព្រិចនិងនៅម្ដុំភ្នំទួលព្រិចព្រោះរដូវវស្សាឆ្នាំនេះពួកគេបានចាក់ចេញពីលំនៅឋានទៅធ្វើស្រែចម្ការនៅឆ្ងាយពីផ្ទះអាចប្រើប្រាស់ទឹកអូរមានជាតិពុលខណៈតំបន់នោះសម្បូរទៅដោយក្រុមហ៊ុនចិនធ្វើអាជីវកម្មរ៉ែមាស
លោកក៏សម្គាល់ថានៅខេត្តក្រចេះឲ្យតែកើតមានបាតុភិបពលម្ដងអាជ្ញាធរតែងតែទម្លាក់កំហុសទៅលើការទទួលទានស្រាសហើយកុមារជិត100នាក់ដែលមិនចេះបរិភោគស្រាសក៏ធ្លាប់ទទួលរងគ្រោះដែរពលរដ្ឋរួមនោះបន្តថាអ្នកភូមិគ្មានជំនឿទៅលើអាជ្ញាធរក្នុងការស្វែងរកដំណោះស្រាយនោះឡើយហើយកន្លែងចិនហ្នឹងក៏ធ្វើធំដែរអញ្ចឹងវាបញ្ហាហ្នឹងត្រូវមូហ្មងព្រោះខ្ញុំសង្ឃថាហ្នឹងមិនពលមិនមែនថាវាមកពីទឹកបដោយគ្រូតាមទៅថាឥឡូវនេះប៉ះពាល់ដល់ស្រាសហើយផុតពីថាស្រាសតែឥឡូវថាពលស្រាសទៀតខ្ញុំមិនស្គាល់នឹងមូលហេតុយ៉ាងម៉េចទេដល់ចេះនឹងធ្វើម៉េចទេខ្ញុំដល់អញ្ចឹងហួសហេតុហួសនិយាយគ្រូខ្ញុំនឹងថាតិចលីហ្នឹងតិចលីហ្នឹងខ្ញុំអាយុ72មិនស្ដាយងាប់ទេប៉ុន្តែគាត់ថាវាមិនងាប់អាយើងងាប់អាគ្នាក្មេងៗស្ដាយសាងជាតិតទៅមុខទៀតបរិសុទ្ធដដែលបន្ថែមទៀតថានៅឃុំស្វាយជ្រះស្រុកស្នួលមានទីតាំងអាជីវកម្មរ៉ែមាសធំមួយកន្លែងបានដំណើរការធ្វើអាជីវកម្មបានជាយូរមកហើយនិងមានសន្តិសុខយាមកាមយ៉ាងតឹងរ៉ឹងតំបន់រ៉ែមាសទាំងនេះស្ថិតនៅចង្កេះភ្នំគូសជាប់អូកូគីនិងអូចឹងដែលមានបណ្ដាញទឹកហូរឆ្ពោះទៅព្រែកទេហើយហូរធ្លាក់មកកាន់ទន្លេមេគង្គក្នុងខេត្តក្រចេះអភិបាលស្រុកស្នួលលោកគង់គឹមនីបដិសេធមិនផ្ដល់បទសម្ភាសន៍ដល់អាស៊ីសេរីដោយលោកបានចុចផ្ដាច់ទូរស័ព្ទនៅពេលដែលទូរស័ព្ទហៅចូលអាស៊ីសេរីបានព្យាយាមតាក់ទងអ្នកនាំពាក្យក្រសួងសុខាភិបាលលោកវិជ្ជបណ្ឌិតលីសវណ្ណទូរស័ព្ទហៅចូលជាច្រើនដងពុំមានអ្នកទទួលប៉ុន្តែលោកប្រាប់កាសែតក្នុងស្រុកថាពលរដ្ឋដែលមានអាការៈពុលនេះអាចបណ្ដាលមកពីការពុលស្រាសលោកថាមន្ត្រីជំនាញកំពុងធ្វើការពិសោធន៍នៅថ្នាក់ជាតិដើម្បីបញ្ជាក់ឲ្យកាន់តែច្បាស់ចំណែកអធិការស្រុកស្នួលលោកច័ន្ទសុគីងបានបដិសេធមិនផ្ដល់បទសម្ភាសន៍ដល់អាស៊ីសេរីទេព្រោះលោកកំពុងចុះបេសកកម្មស្រាវជ្រាវករណីពុលនេះចេះឥឡូវចេះបងតាក់ទងទៅខាងពេទ្យណាខាងសុខាភិបាលគេឥឡូវខ្ញុំកំពុងចុះធ្វើកិច្ចការងារនៅក្នុងហើយខាងក្នុងឥឡូវកំពុងតែនេះផងឥឡូវកំពុងតែភ្លៀងខ្លាំងផងពលរដ្ឋរស់នៅក្បែរតំបន់អាជីវកម្មរ៉ែមាសរងឆេងថ្លែងសុំមិនបញ្ចេញឈ្មោះឲ្យដឹងថាប្រសិនបើអាជ្ញាធរនៅតែមិនព្រមបិទអាជីវកម្មក្រុមហ៊ុនចិនរងឆេងនេះទេវានឹងបង្កឲ្យពលរដ្ឋស្លាប់និងរងគ្រោះឥតឈប់ឈរហើយអាជ្ញាធរនៅតែរកលេសយករួចខ្លួនមិនទទួលខុសត្រូវដដែលលោកបន្តថារហូតមកទល់ពេលនេះពលរដ្ឋរស់នៅឃុំចំនួន3នៅតែមិនអាចទទួលទានទឹកអូរធម្មជាតិបានព្រោះមានសារធាតុពុលដោយសារក្រុមហ៊ុនចិនបង្ហូរកាកសំណល់គីមីចូលដែលបង្កឲ្យអ្នកភូមិលំបាកវេទនារហូតមកទល់សប្តាហ៍ថ្ងៃនេះហ្នឹងហើយនៅតែបន្តធ្វើការចុចផ្សេងរហូតរាល់ថ្ងៃហ៎បងណាដែលនិយាយខ្លាំងចំចំណុចហ្នឹងក៏បង្ហើបឲ្យចំណុចយ៉ាងចឹងទៅដល់ចឹងមានបញ្ហាហ្មងបើសិនជាមិនអត់មានការគម្រាមកំហែងក៏គៀបសង្កត់នៅធ្វើការរស់ស៊ីរបស់គ្នាដែរសមត្ថកិច្ចក្នុងមូលដ្ឋានហ្មងហើយនឹងគណៈស្រុកໄฟចឹងយកអាជ្ញាធរអត់មានសកម្មភាពអីនឹងធ្វើអីទប់ស្កាត់ដូចគ្នាទេគ្មានស្រាវជ្រាវអញ្ចឹងទេថាហ្នឹងប្រធានអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាលោកសំជ័យយល់ថាបើទោះបីជាពលរដ្ឋរងគ្រោះពុលស្រាសនិងពុលទឹកព្រៃក្តីក៏អាជ្ញាធរត្រូវតែមានវិធានការទប់ស្កាត់និងការពារជៀសវាងកុំឲ្យមានបាតុភិបនេះកើតឡើងដដែលដែលនាំឲ្យពលរដ្ឋភ័យព្រួយពីសុខុមាលភាពនិងជីវិតរស់នៅលោកនៅតែទទូចឲ្យរបបក្រុងភ្នំពេញស៊ើបអង្កេតឲ្យស៊ីជម្រៅជៀសវាងការសន្និដ្ឋានលឿនពេកមកលើករណីស្រាសនេះទោះបីជាហេតុផលណាក៏ដោយតែយើងនៅតែទទូចឲ្យមានការស៊ើបអង្កេតស៊ីជម្រៅមួយទៅពិនិត្យមើលតម្រុយផ្សេងដែលមានប្រភពរឿងស្រាសក្តីរឿងការពុលទឹកពុលអីហ្នឹងសុទ្ធតែជាជ្រុងដែលត្រូវតែមានការស៊ើបអង្កេតបារម្ភថារឿងវាកើតម្ដងហើយម្ដងទៀតបែបនេះអ្នកដែលមានការភ័យបារម្ភគឺប្រជាពលរដ្ឋនឹងតែម្ដងគាត់ឡើងអាចថាគាត់នឹងឡើងសូវមានអារម្មណ៍មានសុវត្ថិភាពសម្រាប់ខ្លួនឯងព្រោះថាបរិយាកាសជុំវិញវាអាចធ្វើឲ្យគាត់ភ័យខ្លាចកាលពីដើមខែឧសភាកន្លងទៅពលរដ្ឋនៅខេត្តក្រចេះនិងខេត្តមណ្ឌលគិរីជិត20នាក់បានស្លាប់និងជាង300នាក់ផ្សេងទៀតធ្លាក់ខ្លួនឈឺដោយសារពុលទឹកអូរនិងទឹកព្រៃទេដែលក្រុមហ៊ុនរ៉ែមាសខុសច្បាប់ទាំងនោះបានបង្ហូរកាកសំណល់គីមីចូលទៅក្នុងទឹកប៉ុន្តែក្រសួងពាក់ព័ន្ធចំនួន3បានបញ្ជាក់រួមគ្នាថាពលរដ្ឋដែលពុលបង្កឲ្យស្លាប់និងឈឺទាំងនោះគឺបណ្ដាលមកពីស្រាសថ្នាំសម្លាប់ស្មៅនិងថ្នាំសម្លាប់សត្វល្អិតទៅវិញស្ថាបនិករបស់អង្គការមេដាធម្មជាតិលោក Alejandro Gonzalez Davidson ធ្លាប់លើកឡើងថាលោកគ្មានទំនុកចិត្តទៅលើសមត្ថភាពរបស់របបលោកហ៊ុនសែនក្នុងការស្វែងរកការពិតករណីពលរដ្ឋពុលស្លាប់នៅខេត្តក្រចេះនោះទេបែរជាព្យាយាមបំវែសំណុំរឿងនេះទៅជារឿងពុលស្រាសទៅវិញព្រោះខ្លាចប៉ះពាល់ដល់មុខរបររកស៊ីរបស់ក្រុមហ៊ុនចិនលោកក៏សម្គាល់ថាកន្លងទៅក្រុមហ៊ុនចិនមួយចំនួនធ្វើអាជីវកម្មរ៉ែប៉ះពាល់ដល់អាយុជីវិតពលរដ្ឋនិងបរិស្ថានមិនដែលឃើញមានស្ថាប័នណាមួយហ៊ានចេញមុខរកអ្នកពាក់ព័ន្ធមកទទួលខុសត្រូវនោះឡើយ
បាទប្រជាកសិករនៅស្រុកថ្មពួកកំពុងព្រួយបារម្ភខ្លាចគ្មានស្បៀងដោះស្រាយជីវភាពក្នុងគ្រួសារនៅឆ្នាំខាងមុខដោយសារតែដំណាំស្រូវរបស់ពួកគាត់ឆ្នាំនេះជួបគ្រោះរាំងស្ងួតអ្នកភូមិអះអាងថាសប្តាហ៍ថ្ងៃដើមស្រូវរាប់រយហិកតាចាប់ផ្ដើមក្រៀមក្រហមស្វិតនិងរកងាប់បណ្ដាហើយដោយសារគ្មានអាជ្ញាធរណាអើពើជួយពួកគាត់នៅឡើយទេលោកយុនសមៀនរាយការណ៍ព័ត៌មាននេះប្រជាកសិករនៅស្រុកថ្មពួកលើកឡើងថាយ៉ាងយូរមួយខែទៀតប្រសិនបើគ្មានភ្លៀងធ្លាក់ជោគជាំនៅតំបន់ពួកគេដាំដុះទេស្រូវរបស់ពួកគាត់រាប់ពាន់ហិកតានឹងក្រៀមស្វិតខូចអស់ជាពុំខានកសិករនៅឃុំគោករមៀតស្រុកថ្មពួកលោកសានម៉ាប់ឲ្យដឹងនៅថ្ងៃទី14កក្កដាថាដំណាំស្រូវរបស់លោកប្រហែល3ហិកតាក្រៀមស្វិតរកងាប់បណ្ដាហើយដោយសារគ្មានទឹកស្រោចស្រពលោកសានម៉ាប់អះអាងទៀតថាកសិករនៅតំបន់ពួកគាត់រស់នៅគឺធ្វើស្រែដោយរំពឹងទាំងស្រុងទៅលើទឹកភ្លៀងព្រោះគ្មានប្រព័ន្ធធារាសាស្ត្រសម្រាប់ស្រោចស្រពនោះទេកសិកររូបនេះបន្ថែមទៀតថាស្រូវរបស់ពួកគាត់មិនបានទទួលទឹកភ្លៀងធ្លាក់ចំជាច្រើនខែហើយសង្ឃឯប្រជាប្រដ្ឋព្រួយបារម្ភគាត់អូនតែរឿងស្រោងងាប់ស្រោឲ្យតែព្រោះសិនថាក្នុងលក្ខណៈមួយថាភ្លៀងមកទីបើសិនតែគាត់ទៅព្រោះភ្លៀងធំមកនេះព្រោះគាត់អស់ទីតតែគាត់ថាវាពិបាកគាត់ព្រួយបារម្ភអាចដល់នេះបងបាទសង្ឃឯព្រួយបារម្ភដោយថាស្វេតហើយដឹងថាចំណាក់ស្រោឲ្យបងមកថាស្រោអស់ស្វេតអស់ហើយព្រោះយើងមិនមានមុខរបរឲ្យធ្វើទីនោះយើងមានតែទៅធ្វើការតាមជាដែនឬក៏ទៅតាមឆ្ងាយបងប៉ុន្តែសង្ឃឯលើថាយើងទៅធ្វើការនៅតាមជាដែនបើសិនតែយើងមិនបានធ្វើឲ្យខិតឆ្លងដែនឲ្យទៅវាពិបាកដែរទៅថៃសប្តាហ៍កសិករនៅស្រុកថ្មពួកម្នាក់ទៀតលោកអាមអុលអះអាងថាដំណាំស្រូវរបស់លោកជាង3ហិកតាត្រូវទឹកជំនន់ហូរមកពីប្រទេសថៃលិចខូចខាតអស់ម្ដងរួចហើយក្រោយមកលោកក៏បានព្រុះស្រូវនៅលើដីនោះជាថ្មីទៀតលោកអាមអុលបន្ថែមថាដំណាំស្រូវដែលលោកព្រុះថ្មីនេះមានអាយុជាង1ខែហើយក៏ជួបគ្រោះរាំងស្ងួតបណ្ដាលឲ្យដើមស្រូវឡើងក្រហមរកងាប់ជាថ្មីទៀតអត់ទេអាញាធរអត់ដែលបានគិតគូរពីរឿងថារឿងត្រូវអង្គអីគិតអត់មានបានគិតគូរអីទេអង្គគិតគូរតែពីរឿងថាគោលនយោបាយរបស់គាត់ថាបោះឆ្នោតរបស់អីមានតែគាត់បង្កើតរដ្ឋជាថាឲ្យគូសឲ្យគិតតែនយោបាយគាត់ហ្នឹងផងតែរឿងត្រូវរឿងអីគឺដំណាំរដ្ឋឬក៏ផលដំណាំរោកាត់ទឹកថារោទីសាឲ្យអត់មានទេបងដូចថាអត់ដែលមានម៉ាក់ដឹកនាំថាគេគិតគូរមិនផងបាក់ចិត្តព្រួយចិត្តតែម្ចាស់ត្រូវបងយើងគ្មានពូជហើយគឺតែថ្ងៃកាន់តែគីទៅបងវាកាន់តែនឹងផុតរដូវទៅលោកបន្តថាកសិករនៅស្រុកថ្មពួកសម្ដែងការព្រួយបារម្ភគ្រប់គ្នាដោយខ្លាចដាច់ពោះស្លាប់នៅឆ្នាំក្រោយព្រោះគ្មានប្រាក់ចំណូលផ្សេងទៀតក្រៅពីរបរធ្វើស្រែនោះទេអភិបាលស្រុកថ្មពួកលោកឌៀបឈួនមានប្រសាសន៍ថាសប្តាហ៍ថ្ងៃដំណាំស្រូវរបស់ប្រជាកសិករនៅស្រុកដែលលោកគ្រប់គ្រងដែលប្រឈមនឹងការខូចខាតមានប្រមាណ300ហិកតាប៉ុណ្ណោះចំណែកស្រូវរបស់កសិករផ្សេងទៀតលោកថាមិនទាន់ដល់កម្រិតប្រកាសអាសន្ននៅឡើយទេបាទវាមួយខែនេះអាចខូចច្រើនប៉ុន្តែឥឡូវវាអត់ទាន់អីទេឥឡូវគាត់ថាវាបើយើងនិយាយពីស្រែស្រូវវាគាត់ថាខ្លោចចង់ឯងគួរវានៅរស់ណាតែសិនវាភ្លៀងធ្លាក់មកក្នុងចន្លោះសប្តាហ៍ហ្នឹងឬក៏អីវាភ្លៀងមកអានេះអត់អីប៉ុន្តែថាមួយខែទៀតនេះអត់មេកាន់តែរាំងទៅអានេះវាអាចប៉ះពាល់ច្រើនណារបាយការណ៍អភិបាលស្រុកថ្មពួកឲ្យដឹងថាដំណាំស្រូវរបស់កសិករដែលដាំដុះហើយនៅក្នុងស្រុកមួយនេះសរុបជាង 15,000 ហិកតាក្នុងនោះស្រូវមួយចំនួនធំដីមានសំណើមមិនបង្កការខូចខាតនោះទេប៉ុន្តែកសិករមួយចំនួនអះអាងថាដំណាំស្រូវនៅក្នុងស្រុកនេះប្រសិនបើគ្មានភ្លៀងជោគជាំរយៈពេលយូរទៅមុខទៀតប្រឈមនឹងការខូចខាតទាំងអស់ខ្ញុំយុនសាមៀនអាស៊ីសេរីពីរដ្ឋធានី Washingtonលោកនាងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកសូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ពុស្ដាប់ផ្សេងៗនៃកម្មវិធីផ្សាយរបស់យើងនាពេលបន្តិចទៅនេះលោកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍និងបទសម្ភាសន៍ស្ដីអំពីមន្ត្រីសិទ្ធិមនុស្សថាសាលដីកាផ្ដន្ទាទោសរបស់តុលាការកំពូលជារឿងអយុត្តិធម៌សម្រាប់សកម្មជនមេដាធម្មជាតិលោកសំរងស៊ីអះអាងថាលោកនឹងស្វែងរកមេធាវីអន្តរជាតិដើម្បីប្តឹងរឹបអូសទ្រព្យសម្បត្តិរបស់មន្ត្រីពុករលួយនៅកម្ពុជាហើយនៅចុងកម្មវិធីលោកអ្នកនាងនឹងបានស្ដាប់ព័ត៌មានបញ្ចប់សូមអញ្ជើញលោកអ្នកនាងស្ដាប់ការផ្សាយរបស់យើងខ្ញុំដែលមានជាបន្តទៅទៀតដូចតទៅសេចក្តីរាយការណ៍ពិស្ដា
លោកអ្នកនាងជាទីមេត្រីមន្ត្រីសិទ្ធិមនុស្សសម្ដែងការសោកស្ដាយដែលតុលាការកំពូលសម្រាប់តម្កល់សាលដីកាផ្ដន់ទាទោសអតីតសកម្មជនអង្គការមេដាធម្មជាតិ3រូបរបស់សាលាឧទ្ធរទុកថាជាបានការដដែលជារឿងអយុត្តិធម៌សម្រាប់ពួកគេទាំង3នាក់មន្ត្រីសិទ្ធិមនុស្សយល់ថាសកម្មភាពរបស់យុវជនទាំង3គឺជាការចូលរួមការពារធនធានធម្មជាតិនិងបរិស្ថានមិនមែនជាការប្រព្រឹត្តបទល្មើសឡើយហើយការសម្រេចក្តីនេះនឹងនាំឲ្យអ្នកទាំង3និងយុវជនផ្សេងទៀតបាក់ទឹកចិត្តលែងចង់ការពារបរិស្ថាននិងធនធានធម្មជាតិតទៅទៀតអតីតសកម្មជនអង្គការមេដាធម្មជាតិ3រូបគឺយុវជនសាន់ម៉ាឡាត្រីសូវីគានិងស៊ីនសំណាងត្រូវបន្តជាប់ទោសតទៅទៀតនៅក្នុងសំណុំរឿងគំរាមកំហែងថានឹងខូចខាតដោយភ្ជាប់ទៅនឹងបញ្ជាអ្វីមួយតាមអំណាចសាលដីការបស់តុលាការកំពូលដែលបានសម្រេចកាលពីថ្ងៃទី13កក្កដាកន្លងទៅសកម្មជនបរិស្ថានម្នាក់ក្នុងចំណោមអ្នកទាំង3គឺលោកស៊ីមសំណាងថ្លែងថាសេចក្តីសម្រេចនេះគឺជារឿងអយុត្តិធម៌និងមិនអាចនឹកស្មានដល់ព្រោះពួកលោកមិនបានប្រព្រឹត្តបទល្មើសអ្វីដោយការបដិងចោទប្រកាន់របស់ក្រុមហ៊ុនឡើយម្យ៉ាងវិញទៀតតុលាការគ្រប់ជាន់ថ្នាក់សុទ្ធតែមិនមានសាក្សីនិងភស្តុតាងគ្រប់គ្រាន់ដើម្បីបង្ហាញពីពិរុទ្ធភាពរបស់ពួកលោកនៅក្នុងសំណុំរឿងនេះឡើយដូច្នេះពួកលោកមិនយល់ថាតើហេតុអ្វីបានជាតុលាការកាត់ឲ្យពួកលោកចាញ់ក្តីក្រុមហ៊ុនគ្រប់ដំណាក់កាលបែបនេះទៅវិញអ្វីដែលយើងធ្វើកន្លងមកជាការជួយការពារធនធានធម្មជាតិរបស់ខ្មែរយើងហើយតើដំណើរការខាងក្រុមហ៊ុនក៏គ្មានសាក្សីផុសតាងអីមកដាក់បន្ទុកលើយើងប៉ុន្តែខាងតុលាការនៅតែដាក់បន្ទុកថាយើងជាអ្នកខុសហើយឲ្យយើងនឹងសងលុយក្រុមហ៊ុនទៀតអញ្ចឹងវាជាមួយដែលអយុត្តិធម៌មែនតើសម្រាប់ពួកខ្ញុំទាំង3នាក់បងសកម្មជនបរិស្ថានទាំង3នាក់ត្រូវបានតុលាការគ្រប់លំដាប់ថ្នាក់នៃរបបលោកហ៊ុនសែនកាត់ទោសឲ្យជាប់ពន្ធនាគារចំនួន18ខែដោយព្យួរទោសប្រហែល8ខែក្រោមបទចោទដែលត្រូវបានចៅក្រមជំនុំជម្រះនៃតុលាការខេត្តកោះកុងផ្លាស់ប្ដូរនៅនីតិចុងក្រោយគឺបទផ្ដាំគំនិតគំរាមកំហែងថានឹងធ្វើឲ្យខូចខាតដោយភ្ជាប់ទៅនឹងបញ្ជាអ្វីមួយតុលាការក៏បានបង្គាប់ឲ្យអ្នកទាំង3សងសំណងចំនួន100លានរៀលឬប្រហែល$25,000អាមេរិកឲ្យទៅភាគីដើមមិនដឹងនិងប្រាក់ពិន័យ2លានរៀលផ្សេងទៀតចូលរដ្ឋផងដែរមេធាវីការពារក្តីឲ្យសកម្មជនបរិស្ថានទាំង3នាក់គឺលោកសំចម្រើនយល់ឃើញថាការសម្រេចផ្ដន្ទាទោសកូនក្តីរបស់លោកដោយតុលាការគ្រប់ជាន់ថ្នាក់នេះគឺជាសេចក្តីសម្រេចផ្អែកតែទៅលើតម្លៃសេដ្ឋកិច្ចដោយមិនឈរលើតម្លៃផ្សេងទៀតដូចជាតម្លៃសីលធម៌សង្គមនិងនយោបាយឡើយលោកថាសកម្មភាពរបស់កូនក្តីលោកកាលពីឆ្នាំ2015ដែលចុះទប់ស្កាត់ការបូមខ្សាច់ខុសច្បាប់នៅខេត្តកោះកុងរហូតមានការប្តឹងផ្តល់ពីក្រុមហ៊ុននោះមិនអាចរាប់ថាជាការប្រព្រឹត្តបទល្មើសឡើយប៉ុន្តែគឺជាការចូលរួមចំណែកក្នុងកិច្ចការពារបរិស្ថាននិងសង្គមដើម្បីផលប្រយោជន៍សាធារណៈប៉ុណ្ណោះដូច្នេះលោកយល់ថាសេចក្តីសម្រេចផ្តន្ទាទោសកូនក្តីរបស់លោកនេះជាសេចក្តីសម្រេចមិនមានលក្ខណៈពេញលេញស្របតាមបទដ្ឋានច្បាប់សកលឡើយយើងមិនមើលទិសដៅរបស់កម្មជនបរិស្ថានគឺគាត់ឲ្យតម្លៃសង្គមខ្ពស់គាត់គិតថាបើមនុស្សក្នុងសង្គមមិនសុខសប្បាយហើយបានលុយរាប់លានក៏អត់សប្បាយដែរមិនមានសុភមង្គលសម្រាប់សង្គមនឹងទេអញ្ចឹងសម្រាប់សកម្មជនគាត់យល់ថាអញ្ចឹងតែខាងតុលាការផ្ដោតលើថាសកម្មភាពរបស់គាត់បង្កទៅការខាត់បងដល់ពេលផ្សេងៗអញ្ចឹងនឹងហើយជាបទល្មើសអញ្ចឹងតុលាការអត់ពិចារណាទៅលើតម្លៃទេថាតើតម្លៃផ្សេងជាងនឹងវាអាចផាត់ទាត់ជាមួយតម្លៃសេដ្ឋកិច្ចបាត់បង់បានអត់សម្រាប់ខ្ញុំជាមេធាវីខ្ញុំយល់ថាក្នុងរឿងក្តីនេះតម្លៃផ្សេងទៀតមានតម្លៃធំជាងតម្លៃសេដ្ឋកិច្ចហ្នឹងអញ្ចឹងបាទក្រុមមិនទាន់ឈានដល់លំដាប់អន្តរជាតិមួយដែលពិចារណាបានគ្រប់គ្រងចូលទៅលើតម្លៃក្នុងការអនុវត្តច្បាប់ក្នុងរឿងក្តីហ្នឹងទេមន្ត្រីសង្កេតជាន់ខ្ពស់នៃសមាគមអាត60លោកសឹងសែនករណាសម្ដែងការសោកស្ដាយចំពោះសេចក្តីសម្រេចរបស់តុលាការកំពូលនេះលោកយល់ថាការផ្ដន្ទាទោសអតីតសកម្មជនមេដាធម្មជាតិទាំង3នាក់នេះគឺជាការបំបាក់ស្មារតីអ្នកដែលហ៊ានចេញមុខការពារបរិស្ថាននិងធនធានធម្មជាតិនិងបង្ហាញកាន់តែច្បាស់ថារបបដឹកនាំបច្ចុប្បន្នហាក់គ្មានឆន្ទៈពិតប្រាកដក្នុងការការពារធនធានធម្មជាតិឡើយសកម្មជនដែលមានឆន្ទៈឬក៏ទឹកចិត្តមនុស្សធម៌ក្នុងការជួយការពារទុនធានធម្មជាតិទាំងអស់ហ្នឹងបែរជាទទួលរងនៅចំណាត់ការវិធានការផ្លូវច្បាប់បែបនេះហើយយើងដឹងហើយថាអ្នកដែលធ្វើកិច្ចការសង្គមតើគាត់ទៅមានលុយមានកាក់មកពីណាបង់ឲ្យខាងតុលាការហ្នឹងអញ្ចឹងហើយវាជារឿងមួយដែលធ្វើឲ្យអ្នកដែលគាត់មានឆន្ទៈឬក៏ទឹកចិត្តក្នុងការការពារទុនធានធម្មជាតិហ្នឹងបាក់ទឹកចិត្តហើយក៏បង្ហាញ
ឲ្យឃើញថាស្ថាប័នតុលាការឬក៏ស្ថាប័នរដ្ឋាភិបាលនេះហាក់ដូចជាមិនមានឆន្ទៈពិតប្រាកដក្នុងការពារធនធានធម្មជាតិនោះទេអតីតសកម្មជនបរិស្ថាននៃអង្គការមេដាធម្មជាតិគឺជាអ្នកតស៊ូមតិដ៏ខ្លាំងក្លាប្រឆាំងទៅនឹងការធ្វើអាជីវកម្មខ្សាច់ភ្លុកទឹកភ្លុកដីនៅតាមដងស្ទឹងនិងព្រែកនៃតំបន់មាត់សមុទ្រក្នុងខេត្តកោះកុងបើទោះបីជាពួកគេត្រូវទទួលរងការធ្វើទុកបុកម្នេញម្ដងហើយម្ដងទៀតក្តីរបបលោកហ៊ុនសែនតែងតែបានច្រានចោលការលើកឡើងរបស់ក្រុមសកម្មជនបរិស្ថានទាំងនោះអំពីភាពអនាធិបតេយ្យនៃការធ្វើអាជីវកម្មខ្សាច់ក្នុងខេត្តកោះកុងនិងបានបដិសេធរឿងអាស្រូវពុករលួយខាតបង់ចំណូលពន្ធរាប់រយលានដុល្លារពីវិស័យនេះក៏ប៉ុន្តែក្រោយមករបបនេះហាក់ដូចជាបានទទួលស្គាល់នៅអ្វីដែលក្រុមសកម្មជនបានរកឃើញដោយបានបិទលែងឲ្យមានការនាំចេញខ្សាច់ទៅក្រៅប្រទេសតទៅទៀតហើយក៏បានហាមមិនឲ្យមានការបូមខ្សាច់ទ្រង់ទ្រាយធំនៅក្នុងខេត្តកោះកុងតទៅទៀតដែរប្រធានគ្រប់គ្រងការិយាល័យខ្លំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអមសំអាតយល់ថាប្រសិនបើគ្មានការចូលរួមរបស់ក្រមយុវជននៃអង្គការមេដាធម្មជាតិទេការបិទអាជីវកម្មខ្សាច់បែបអនាធិបតេយ្យដែលបង្កផលប៉ះពាល់ដល់ពលរដ្ឋក្នុងខេត្តកោះកុងនោះក៏មិនអាចកើតមានឡើងបានដែរដូច្នេះការលះបង់របស់ក្រមយុវជនទាំងនោះមិនគួរត្រូវបានគេតបស្នងមកវិញដោយការដាក់ទោសទណ្ឌពួកគេបែបនេះឡើយលោកយល់ថាការផ្ដន្ទាទោសសកម្មជនទាំង3នាក់នេះគឺជាការដាក់សម្ពាធនិងការព្រមានសកម្មជនបរិស្ថានដទៃទៀតកុំឲ្យបន្តសកម្មភាពរបស់ពួកគេតទៅទៀតបើយើងមើលការចាប់ខ្លួនអ្នកទាំង3នាក់ហ្នឹងក៏នៅក្នុងពេលដែលពួកគេកំពុងតែធ្វើសកម្មភាពក្នុងកិច្ចការពារធនធានធម្មជាតិនិងបរិស្ថាននេះឯងអញ្ចឹងការសម្រេចដូច្នេះគឺជាការមួយដែលធ្វើឲ្យយុវជនដទៃទៀតហ្នឹងគាត់មានការព្រួយបារម្ភមានការភ័យខ្លាចក្នុងការបំពេញកិច្ចការងារទាក់ទងនឹងការពារបរិស្ថានធនធានធម្មជាតិក៏ដូចជាការងារការពារសិទ្ធិមនុស្សផងដែរបងប្អូនយុវជនដែលគាត់ស្រឡាញ់ធនធានធម្មជាតិនិងបរិស្ថានហើយមានចិត្តចូលរួមក្នុងកិច្ចការពារវាត្រូវតែទទួលបាននៃការលើកសរសើរក៏ដូចជាកិច្ចការពារអំពីរដ្ឋាភិបាលដើម្បីជំរុញនិងលើកទឹកចិត្តឲ្យពួកគាត់ចូលរួមការពារធនធានធម្មជាតិនិងបរិស្ថានមិនមែនជាការឲ្យតម្លៃគាត់ដោយការចាប់ដាក់ពន្ធនាគារនោះទេបាទការសម្រេចរបស់តុលាការកំពូលនេះធ្វើឲ្យសកម្មជនបរិស្ថានទាំង3នាក់ត្រូវបន្តស្ថិតក្នុងហានិភ័យនៃការអនុវត្តទោសពន្ធនាគារដែលនៅសល់ប្រសិនបើពួកគេត្រូវតុលាការផ្តន្ទាទោសពីបទល្មើសផ្សេងទៀតក្នុងរយៈពេល5ឆ្នាំក្រោយអ្នកទាំង3ក៏អាចប្រឈមនឹងការជាប់ពន្ធនាគារម្ដងទៀតដែរប្រសិនបើខកខានមិនបានបង់ប្រាក់សំណងឲ្យភាគីដើមមិនដឹងក្នុងករណីមានសាលដីកាស្ថាពរបង្ខំឲ្យអ្នកទាំង3ត្រូវតែសងសំណងមែននោះយុវជនស៊ីមសំណាងថ្លែងថាពួកលោកមិនទាន់សម្រេចយ៉ាងណានៅឡើយទេតាក់ទងទៅនឹងសំណងរដ្ឋប្រពៃណីនេះដោយរងចាំការជួបជជែកជាមួយមេធាវីជាមុនសិនតែយ៉ាងណាលោកថាពួកលោកជាសកម្មជនបរិស្ថានគ្មានលុយឯណាដល់ជាង$20,000ទៅសងក្រុមហ៊ុនឡើយបទសម្ភាសន៍បាទលោកអ្នកនាងជាទីមេត្រីមេដឹកនាំចលនាសង្គ្រោះជាតិអះអាងថាលោកនឹងស្វែងរកមេធាវីអន្តរជាតិដើម្បីប្តឹងរឹបអូសទ្រព្យសម្បត្តិរបស់មន្ត្រីពុករលួយនៅកម្ពុជាទាំងឡាយណាដែលកំពុងលាក់តម្កល់លុយនៅតាមធនាគារអន្តរជាតិនៅឯក្រៅប្រទេសយកមកឲ្យពលរដ្ឋខ្មែរក្រីក្រវិញសូមលោកអ្នកនាងស្ដាប់បទសម្ភាសន៍របស់លោកតាំងសារដាជាមួយលោកសំរងស៊ីជុំវិញបញ្ហានេះដូចតទៅបាទជំរាបសួរអាដាមសំរងស៊ីបាទជំរាបសួរបាទអាដាមសំរងស៊ីប្រសិនបើអាដាមនៅជារដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុដូចមុនតើអាដាមគួរធ្វើយ៉ាងណាចំពោះការរកឃើញរបស់ទូរទស្សន៍អាហ្យេសេរ៉ាដែលរកឃើញថាលោកគង់វិបុលដែលជាអគ្គនាយកដ្ឋានពន្ធដារហ្នឹងគឺថាមានលុយរាប់លានដុល្លារកំពុងបោះទុនរកស៊ីនៅក្នុងប្រទេសអូស្ត្រាលីហ្នឹងបាទដោយសារតែខ្ញុំប្រឆាំងអំពើពុករលួយនឹងហើយបានជាគេដកតំណែងពីខ្ញុំបណ្ដេញខ្ញុំចេញពីក្រសួងហិរញ្ញវត្ថុហើយបណ្ដេញខ្ញុំចេញពីរដ្ឋសភាផងដែរដូច្នេះយើងឃើញថារបបលោកហ៊ុនសែននេះគឺជារបបមហាសែនពុករលួយអំពើពុករលួយនេះគឺជាការលួចជាតិធ្វើឲ្យប្រជារាស្ត្រក្រីក្រអញ្ចឹងហើយបានឃើញថាប្រជារាស្ត្រនៅស្រុកខ្មែរនៅតែក្រីក្រតែចំពោះមន្ត្រីជាន់ខ្ពស់មួយក្តាប់តូចហើយអ្នករកស៊ីខ
ហិលខូចជាមួយគេពួកគេកាន់តែមានឡើងគួរអស់សំណើចហើយគួរឲ្យឈឺចាប់ផងដែរដែលលោកគង់វិបុលគាត់ធ្វើជានាយកពន្ធដារហើយពន្ធដារនេះគឺគៀបសង្កត់ច្បាច់កប្រជារាស្ត្រឲ្យប្រជារាស្ត្រលៀនអណ្ដាតទៅប្រមូលពន្ធពីប្រជារាស្ត្រតែខ្លួនឯងធ្វើនាយកពន្ធដារប្រមូលមកមិនបានដាក់ចូលក្នុងឃ្លាំងរត់ទេតិចតួចណាស់ដាក់ក្នុងហៅប៉ៅខ្លួនឯងហើយដល់ហៅប៉ៅនៅស្រុកខ្មែរវាប៉ោងធំពេកទៅគឺបញ្ជូនលុយនោះទៅក្រៅប្រទេសទៅទិញផ្ទះសម្បែងទិញកម្មសិទ្ធិដាក់លុយក្នុងគណនីនៅធនាគារលុយចាយមិនអស់តែលោកគង់វិបុលគ្រាន់តែជាឧទាហរណ៍តូចមួយទេក្នុងចំណោមអ្នកដឹកនាំប្រទេសនិយាយឲ្យចំគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនខ្លួនឯងក្រុមគ្រួសារគាត់កូនគាត់ហើយមុននេះបន្តិចយើងក៏បានរកឃើញដែរថាកូនលោកហ៊ុនសែនកូនស្រីម្នាក់មានលុយជាង$40 លានយើងបានថតឯកសារធនាគារអាមេរិកនៅទីក្រុងញូវយ៉កបានបង្ហាញថាលុយគ្រាន់តែគណនីមួយមានជាង$40 លានសម្រាប់តែធនាគារដទៃទៀតគណនីដទៃទៀតទ្រព្យសម្បត្តិដទៃទៀតកម្មសិទ្ធិអចលនវត្ថុដទៃទៀតមិនដឹងជាប៉ុន្មានទេអញ្ចឹងបានគណៈបកសង្គ្រោះជាតិគឺក្រោយពីការបោះឆ្នោតថ្ងៃ29កក្កដានេះយើងនឹងជំរុញឲ្យប្រជារាស្ត្រលើកឈរតវ៉ាដើម្បីនាំមកនៅលទ្ធិប្រជាធិបតេយ្យនោះគឺតម្លាភាពនោះគឺមិនត្រូវបិទបាំងត្រូវរកឲ្យឃើញទាំងអស់លុយដែលបានលួចជាតិទាំងប៉ុន្មានហើយយើងនឹងទាមទារឲ្យប្រមូលលុយទាំងនោះមកសងប្រទេសវិញលួចជាតិត្រូវមកសងជាតិវិញហើយលុយនោះយើងមានគម្រោងមួយគឺថាយកលុយនោះយកមកសងបំណុលជំនួសប្រជារាស្ត្រក្រីក្រដែលចម្ពាក់ធនាគារវ៉ាន់កត្រូវតែជួយសងបំណុលប្រជារាស្ត្រដោយយកលុយពួកជនពុករលួយនោះមកជួយរំដោះប្រជារាស្ត្រពីបំណុលដែលធ្វើឲ្យប្រជារាស្ត្រងើបមុខមិនរួចក្រោមរបបហ៊ុនសែនសប្តាហ៍អាដាមមានប្រសាសន៍ថាកូនស្រីរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងមានលុយដាក់តម្កល់នៅក្នុងធនាគារនៅក្នុងទីក្រុងញូវយ៉កសហរដ្ឋអាមេរិកនឹងដល់ទៅជាង$40 លានតើធនាគារមួយនឹងឈ្មោះអីដែរអាដាមហើយថាតើលុយដែលដាក់តម្កល់នឹងគេដាក់តម្កល់ដើម្បីរកស៊ីទៅលើកិច្ចការដែរអាដាមបាទគេដាក់តម្កល់អត់មានធ្វើអីទេធនាគារនឹងអត់មានសួរថាយកទៅធ្វើអីទេចែកតែសម័យខ្លួនហើយធនាគារនោះគឺធនាគារនៅទីក្រុងញូវយ៉កវាមិនសំខាន់នឹងឈ្មោះទេឥឡូវយើងឯកសារដែលយើងមានទៅខ្ញុំនឹងផ្សព្វផ្សាយបន្តទៀតហើយនិយាយឲ្យឆំទៅពួកគណៈបកប្រជាជនគ្នាគេផ្ញើមកឲ្យខ្ញុំក្នុងជួរគណៈបកប្រជាជនក៏មានមនុស្សល្អដែរអ្នកខ្លះគេឈឺចាប់ថាគួរណាស់ដែលជួយប្រជារាស្ត្រក្រីក្រមិនគួរទៅប្លន់ជាតិមិនគួរទៅជញ្ជក់ឈាមប្រជារាស្ត្រហើយយកលុយនោះយកទៅតម្កល់នៅក្រៅប្រទេសទុកចាយស្ដុកស្ដំឲ្យគេបញ្ជូនកូនគេកូនចៅគេបងប្អូនគេទៅអាមេរិកទៅអូស្ត្រាលីដើម្បីរក្សាទ្រព្យសម្បត្តិគេឲ្យគេជូនគេបញ្ជូនបណ្ដាហើយមានទាំងប្រព្រឹត្តការជួញដូរគ្រឿងញៀនទៅទៀតដូច្នេះជាសកម្មភាពអក្រិតមិនមែនគ្រាន់តែលួចប្លន់ប្រជារាស្ត្រខ្មែរទេតែប្រព្រឹត្តបទអក្រិតក្នុងការជួញដូរគ្រឿងញៀនដូច្នេះលុយកខ្វក់នោះគេយកទៅលាក់បាំងតែឥឡូវនេះធ្លាយហើយបាំងអស់ចិត្តហើយដូចយកបាតដៃទៅបាំងព្រះអាទិត្យបាំងអត់ចិត្តទេយើងឃើញការពិតដូច្នេះអ្នកដែលដឹកនាំប្រទេសសប្តាហ៍ហ្នឹងគឺมันអាចនៅសុខมันអាចនឹកស្មានថាខ្លួនឯងនឹងលួចជាតិប៉ុណ្ណឹងប្រព្រឹត្តបទអក្រិតប៉ុណ្ណឹងបានលុយច្រើនស្ដុកស្ដំដល់ហ្នឹងมันអាចនៅសុខมันអាចសោយសុខបានទេបាទអាដាមមានកម្រងធ្វើយ៉ាងណាដែរបន្ទាប់ពីអាដាមបានរកឃើញថាមានលុយជាង$40 លានដាក់តម្កល់នៅធនាគារក្នុងទីក្រុងញូវយ៉កដូច្នេះអាដាមបាទយើងនឹងមានឯកសារតទៀតយើងមិនត្រូវបញ្ចេញឲ្យដឹងទាំងអស់ទេយើងត្រូវតែតាក់ទងជាមួយមជ្ឈដ្ឋានជាមួយនឹងក្រុមអង្គការដែលគេមានជំនាញខាងការតាមដានស្រាវជ្រាវអំពើពុករលួយយកទៅលាក់កន្លែងណាក៏គេឃើញដែរវិធានការយើងបំណងយើងចុងក្រោយគឺយើងទាមទារទៅតាក់ទងជាមួយរដ្ឋាភិបាលជាមិត្តដែលពួកអ្នកដឹកនាំផ្ដាច់ការនៅស្រុកខ្មែរយកលុយទៅទម្លាក់នៅស្រុកគេហើយធនាគារមានធនាគារអន្តរជាតិមានធនាគារនៅប្រទេសស្វីសមានទម្លាប់លាក់លុយកខ្វក់លុយរបស់ជនអក្រិតហ្នឹងហើយយើងនឹងជួលមេធាវីអន្តរជាតិ
ដើម្បីប្តឹងក្នុងគោលបំណងប្រមូលលុយមកវិញលុយដែលបានមកពីសកម្មភាពអូក្រិតបានមកពីអំពើពុករលួយដែលយកទៅលាក់បាំងបិទបាំងអីកន្លែងណាគេគង់តែរកឃើញទេហើយតែគេរកឃើញហើយរដ្ឋាភិបាលស្របច្បាប់ដែលតំណាងឲ្យប្រជារាស្ត្រខ្មែរថ្ងៃក្រោយយើងនឹងឲ្យមេធាវីនោះទាមទារចំពោះរដ្ឋាភិបាលប្រទេសដែលលុយនោះនៅលាក់ទុកហើយធនាគារដែលមានលុយនោះនៅលាក់ទុកដើម្បីទាមទារលុយនោះប្រមូលយកមកប្រទេសកម្ពុជាវិញយកមកសងប្រជារាស្ត្រខ្មែរវិញហើយខ្ញុំនិយាយនេះគឺតាមគំរូអ្វីដែលបានធ្វើឲ្យក្នុងពិភពលោកមានជនផ្ដាច់ការមួយរូបជនពុករលួយមួយរូបបានលួចជាតិយ៉ាងច្រើនដោយក្រុមលោកហ៊ុនសែនអញ្ចឹងគឺប្រធានាធិបតីប្រទេសហ្វីលីពីនឈ្មោះ Ferdinand Marcos แล้วគាត់ធ្លាក់ពីតំណែងនៅឆ្នាំ1986រដ្ឋាភិបាលថ្មីរដ្ឋាភិបាលប្រជាធិបតេយ្យនៅប្រទេសហ្វីលីពីនគេបានជួលមេធាវីអន្តរជាតិទៅទាមទារមកវិញលុយដែល Ferdinand Marcos និងក្រុមគ្រួសារ Ferdinand Marcos បានទៅលាក់នៅកន្លែងណារាប់ពាន់លានដុល្លារដូចជាជាង2000លានដុល្លាររដ្ឋាភិបាលថ្មីគឺប្រមូលមកវិញយកមកប្រទេសដើមវិញយកមកសងប្រជារាស្ត្រហ្វីលីពីនវិញអញ្ចឹងយើងនៅប្រទេសកម្ពុជាអញ្ចឹងដែរបន្តិចទៀតនេះយើងនឹងទាមទារចាត់វិធានការយ៉ាងម៉េចទៅប្រមូលពីលោកហ៊ុនសែនលោកហ៊ុនតូក្រុមគ្រួសារលោកហ៊ុនសែនពួកជនពុករលួយយកមកបកគលសងប្រជារាស្ត្រវិញហើយដូចខ្ញុំនិយាយបាញ់មិញមានចំណាយមួយចាំបាច់ណាស់យើងត្រូវសងបំណុលរបស់ប្រជារាស្ត្រក្រីក្រលោកហ៊ុនសែនធ្វើឲ្យជារាស្ត្រក្រីក្រចំពាក់លុយធនាគារវ៉ាន់កយើងត្រូវតែយកលុយពួកជនពុករលួយនោះមកសងបំណុលជំនួសប្រជារាស្ត្រក្រីក្រនៅប្រទេសកម្ពុជាអាដាមតើអាដាមមានកម្រងជាក់លាក់ក្នុងការស្វែងរកមេធាវីអន្តរជាតិដើម្បីប្តឹងករណីលុយរបស់មន្ត្រីមានអំណាចឬក៏ខ្សែស្រឡាយរបស់លោកហ៊ុនសែនដែលលាក់ទុកនៅក្នុងធនាគារអន្តរជាតិនៅពេលណាជាក់លាក់ដែរអាដាមបាទចាប់តាំងពីពេលនឹងឥឡូវនេះយើងកំពុងតែសហការជាមួយអង្គការទាំងអស់នោះដើម្បីតាមដានទៅរកលុយនោះឲ្យឃើញលាក់នៅកន្លែងណាយើងនឹងសម្គាល់ហើយយើងប្តឹងទៅតុលាការអន្តរជាតិទៅរដ្ឋាភិបាលដែលមានសមត្ថកិច្ចលើលុយកាក់ទាំងអស់នោះគឺទាមទារយកមកសងប្រជារាស្ត្រខ្មែរវិញអាដាមតើមេធាវីអន្តរជាតិនឹងមានសមត្ថភាពប៉ុណ្ណាដែរក្នុងការស្វែងរកឬក៏ការរឹបអូសយកលុយទាំងអស់នោះមកវិញណាអាដាមមេធាវីគេធ្វើការតាមច្បាប់ឥឡូវនេះប្រទេសស្ទើរតែទូទាំងពិភពលោកហើយគេឯកភាពគ្នាគេថាមិនត្រូវជួយពួកជនអូក្រិតមិនត្រូវចូលដៃជាមួយពួកជនអូក្រិតដោយនៅស្ងៀមដោយបណ្ដោយឲ្យជនអូក្រិតយកលុយកខ្វក់យកមកលាក់នៅស្រុកគេនីមួយអញ្ចឹងមានច្បាប់មានបទបញ្ញត្តិនៅតាមប្រទេសនីមួយហើយមានអង្គការអន្តរជាតិដូចតាក់ទងជាមួយអង្គការសហប្រជាជាតិអញ្ចឹងគេមានអង្គការមានអ្នកជំនាញមានក្រុមស៊ើបអង្កេតគឺគេជួយធ្វើការនេះគេជួយទាំងរៀបចំច្បាប់ទៅទៀតគេឲ្យគំរូច្បាប់ឲ្យប្រទេសនីមួយអនុវត្តគំរូច្បាប់ទីមួយអនុម័តសិនយកទៅអនុវត្តមួយទៅយកទៅអនុវត្តគំរូច្បាប់របស់គេអញ្ចឹងហើយបានប្រទេសដូចនៅប្រទេសបារាំងឲ្យខ្ញុំតាមដានគេអនុម័តអស់ហើយច្បាប់នោះគេយកទៅអនុវត្តហើយតែនៅប្រទេសកម្ពុជាមិនហ៊ានទេមិនហ៊ានយកច្បាប់ដែលអង្គការសហប្រជាជាតិរៀបចំជាគំរូបើអនុម័តឲ្យយកទៅអនុវត្តគឺពួកនោះជាប់ទៅទាំងអស់ហ្នឹងឥឡូវប៉ុន្តែដោយលុយពួកហ្នឹងនៅប្រទេសណាយើងយកច្បាប់ដែលប្រទេសនោះគេបានអនុវត្តហើយគេកំពុងតែអនុវត្តដើម្បីយើងទៅប្រមូលលុយនោះមកវិញប្រគល់សងជូនប្រជារាស្ត្រខ្មែរវិញបាទអាដាមនៅក្នុងអំឡុងពេលនេះដែរគឺថាសហគមន៍អឺរ៉ុបគឺកំពុងតែធ្វើការវិតម្លៃអំពីស្ថានភាពរំលោភសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជាក្រោយពីគណៈកម្មការស្វែងរកការពិតរបស់សហគមន៍អឺរ៉ុបនោះបានចុះទៅស៊ើបអង្កេតរយៈពេលមួយអាទិត្យនៅក្នុងប្រទេសកម្ពុជាតើអាដាមមានព័ត៌មានអីដែលដឹងឮដែរថាអាចសហគមន៍អឺរ៉ុបអាចនឹងដកប្រព័ន្ធអនុគ្រោះពន្ធឬក៏ហៅថា EBA ហ្នឹងចេញពីកម្ពុជាដែរទេអាដាមបាទគេកំពុងតែធ្វើតាមនីតិវិធីនៃស្រុកគេនីមួយហើយនៃសហគមន៍អឺរ៉ុបតែម្ដងហើយសហគមន៍អឺរ៉ុបហ្នឹងគឺមានរដ្ឋាភិបាល28ហើយគេត្រូវតែគោរពនីតិវិធីដើម្បីឲ្យរដ្ឋាភិបាលទាំងអស់នោះយល់ច្បាស់ថាមានបញ្ហាអ្វីខ្លះនៅប្រទេសកម្ពុជាគេដឹងច្រើនហើយប៉ុន្តែគេមុននឹងធ្វើសេចក្តីសម្រេចគេចង់ទៅឃើញផ្ទាល់ភ្នែកហើយគេចង់ទៅស្ដាប់ផ្ទាល់ត្រចៀករបស់គេ
ថាអ្នកដឹកនាំប្រទេសកម្ពុជាអាចឆ្លើយអាចបញ្យល់អាចដោះសារយ៉ាងម៉េចហើយដែលគេបានទៅទស្សនកិច្ចទៅបានទៅស៊ើបសួរទៅសាកសួរមានដឹកនាំប្រទេសកម្ពុជាអស់រយៈពេលមួយអាទិត្យនោះទើបតែចប់ប្រហែលថ្ងៃហ្នឹងឥឡូវនេះគេវិលត្រឡប់មកវិញគេកំពុងធ្វើរបាយការណ៍នោះឲ្យដើម្បីបង្ហាញថាអូចម្លើយពួកមេដឹកនាំផ្ដាច់ការពុករលួយនៅប្រទេសកម្ពុជាហ្នឹងចម្លើយហ្នឹងតើទទួលយកបានហើយបើមិនទទួលយកបានទេត្រូវតែចាត់វិធានការគេកំពុងតែធ្វើកិច្ចការហ្នឹងខ្ញុំមិននិយាយចំនួនគេបានទេតែខ្ញុំដឹងថាមានអ្នកតំណាងរាស្ត្រសហភាពអឺរ៉ុប18រូបច្រើនប្រទេសច្រើនគណៈបកនយោបាយគេឯកភាពគ្នាគេបានស្នើគេបានទាមទារផងនិយាយចំពីពួកតំណាងរាស្ត្រគេមានអំណាចបានទាមទារឲ្យរបាយការណ៍ក្រោយពីទស្សនកិច្ចហ្នឹងឲ្យរបាយការណ៍នោះផ្សព្វផ្សាយជាសាធារណៈមិនយកទៅលាក់បាំងខ្សឹបខ្សៀវគ្នាអីអត់ទេគឺផ្សព្វផ្សាយជាសាធារណៈឲ្យទាំងអស់គ្នាឲ្យមហាជនបានដឹងយល់ទាំងអស់គ្នាថានៅស្រុកខ្មែរហ្នឹងវាផ្ដាច់ការដល់កម្រិតណាហើយវាពុករលួយដល់កម្រិតណាប៉ុន្តែដោយថារដ្ឋាភិបាលកម្ពុជាធ្លាប់បញ្ជូនមន្ត្រីរបស់ខ្លួនទៅប្រកាសប្រាប់ទៅសហគមន៍អឺរ៉ុបនិងសហគមន៍អន្តរជាតិផ្សេងៗថាគណៈបកកណ្ដាលអំណាចបានជោគជ័យក្នុងការរំលាយគណៈបកសង្គ្រោះជាតិនឹងគឺថាដើម្បីរក្សានៅស្ថិរភាពជូនដល់ប្រទេសជាតិនិងជូនដល់ប្រជាពលរដ្ឋតើអាយដាមមានប្រសាសន៍យ៉ាងណាដែរជុំវិញបញ្ហានេះនៅពេលដែលសហគមន៍អឺរ៉ុបមកវិតម្លៃហើយរដ្ឋាភិបាលលោកហ៊ុនសែននៅតែនិយាយអំពីការដែលលើកឡើងអំពីមោទនភាពក្នុងការរំលាយគណៈបកសង្គ្រោះជាតិនឹងបាទភាសាដែលលោកហ៊ុនសែននិយាយហ្នឹងគឺជាភាសាដូចថាមនុស្សអវិជ្ជាពីព្រោះនិយាយភាសាហ្នឹងគេមើលងាយគេអត់យកចិត្តទុកដាក់ទេគេថាឲ្យនិយាយដូចមនុស្សព្រៃផ្សៃបើនិយាយចំពោះប្រទេសកូរ៉េខាងជើងអីដែលធ្លាប់ជាផ្ដាច់ការប្រមាណចំនួនមកហើយថាប្រទេសកូរ៉េខាងជើងហ្នឹងសន្តិភាពគេរក្សាសន្តិភាពណាគេរក្សាសន្តិភាពផ្លូវខ្មោចនេះគឺស្ងាត់សន្តិភាពមែនទែនបាទសូមអរគុណច្រើនអាយដាមសំរងស៊ីដែលបានចំណាយពេលជាមួយនឹងវិទ្យុអាស៊ីសេរីនៅពេលនេះបាទសូមជម្រាបលាអរគុណជម្រាបលាបាទលោកអ្នកនាងទើបតែបានស្ដាប់បទសម្ភាសន៍របស់លោក